ើនភ្ញៀវទេសចរឆ្នាំ2015កើនឡើងចំនួន 6%កំណើនភ្ញៀវទេសចរនៅក្នុងឆ្នាំ2015បានកើនឡើង 6% ដែលត្រានេះបានជំរុញឲ្យប្រជាជនកម្ពុជាចំនួន60ម៉ឺននាក់បានទទួលការងារធ្វើនិងរាប់ម៉ឺននាក់ទៀតបានទទួលការងារដោយប្រយោលលើវិស័យនេះថ្លែងនៅក្នុងវេទិកាស្រូវអង្គរលើកទី5កាលពីថ្ងៃទី24ខែមករាឆ្នាំ2016នេះឯកឧត្តមតុបសុភ័ក្រអនុរដ្ឋលេខាធិការក្រសួងទេសចរបានឲ្យដឹងថាក្នុងឆ្នាំ2014កន្លងមកនេះកំណើនភ្ញៀវទេសចរមានតែប្រមាណ4,500,000នាក់ដែលឡែកសម្រាប់ឆ្នាំ2015វិញចំនួនភ្ញៀវទេសចរមានប្រមាណ4,800,000នាក់ហើយបើធ្វើការប្រៀបធៀបកំណើនភ្ញៀវទេសចរបានកើនឡើងចំនួន 6%ឯកឧត្តមបានបន្តថាវិស័យទេសចរបានទាញចំណូលចូលប្រមាណ$30,000,000សហរដ្ឋអាមេរិកក្នុងនោះបានផ្ដល់ការងារជូនប្រជាជនកម្ពុជាបានចំនួន600,000នាក់និងរាប់ម៉ឺននាក់ផ្សេងទៀតបានទទួលការងារធ្វើដោយប្រយោលមូលហេតុនៃការកើនឡើងនៅចំនួនភ្ញៀវទេសចរដ៏គួរឲ្យកត់សម្គាល់យ៉ាងដូចនេះគឺដោយសារតែក្រសួងទេសចរបានរៀបចំផែនការអភិវឌ្ឍលើវិស័យនេះជាបន្តបន្ទាប់មិនត្រឹមតែប៉ុណ្ណឹងនោះទេក្រសួងទេសចរបានសហការជាមួយនឹងសហព័ន្ធស្រូវអង្ករកម្ពុជាជាមួយនឹងសហគ្រាសធុនតូចនិងមធ្យមរួមទាំងអ្នកពាក់ព័ន្ធផ្សេងទៀតដើម្បីរៀបចំនៅពិធីបុណ្យស្រូវអង្ករដែលចាប់ផ្ដើមធ្វើជាលើកដំបូងនៅខេត្តបន្ទាយមានជ័យឯកឧត្តមអនុរដ្ឋលេខាធិការក្រសួងទេសចរបានបញ្ជាក់ថាការបង្កើតពិធីបុណ្យស្រូវក៏មានបំណងចង់ឲ្យភ្ញៀវទេសចរបានមកលេងតំបន់ផលិតស្រូវនិងបង្កបង្កើនស្រូវនៅក្នុងប្រទេសកម្ពុជាដែរដើម្បីឲ្យពួកគេជួយផ្សព្វផ្សាយបន្តទៅកាន់ភ្ញៀវទេសចរដទៃទៀតនៅលើទៅលើសក្តានុពលទេសចរដើម្បីទាក់ទាញភ្ញៀវមកលេងកាន់តែច្រើនឡើងដូច្នេះគណៈពេលដែលភ្ញៀវទេសចរបានមកលេងច្រើនពួកគេនឹងចំណាយលុយសម្រាប់ការស្នាក់នៅការហូបចុកជាមួយនឹងប្រជាពលរដ្ឋនៅក្នុងតំបន់ទេសចរនោះហើយវាក៏ជាការលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋយើងបានមួយកម្រិតថែមទៀតផងដែរជាមួយគ្នានេះក្រសួងទេសចរមានក្តីរំពឹងថាកំណើនភ្ញៀវទេសចរអាចនឹងកើនឡើង5,000,000នាក់ក្នុងឆ្នាំ2016ដូច្នេះដើម្បីរក្សាបាននៅរង្វង់មួយនេះក្រសួងទេសចរបានមានផែនការជំរុញទៅលើវិស័យកសិកម្មនិងកសិពាណិជ្ជកព្រោះវិស័យទាំងពីរនេះបានផ្សារភ្ជាប់ជាមួយនឹងកសិទេសចរធម្មជាតិដើម្បីជួយលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋតាមរយៈវិស័យទេសចរមួយនេះ